ចំណែកឯសហរដ្ឋអាមេរិកនិងរុស្ស៊ីស្វែងរកយន្តការថ្មីដើម្បីបញ្ចប់សង្គ្រាមនៅក្នុងប្រទេសស៊េរី ប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកព្រមព្រៀងគ្នាលើយន្តការថ្មីដើម្បីជំរុញឲ្យមានការចរចាបញ្ចប់សង្គ្រាមស៊ីវិលនៅប្រទេសស៊េរីស្របពេលដែលប្រទេសមហាអំណាចទាំងពីរបានពិភាក្សាលើគម្រោងមួយការពីថ្ងៃសុក្រម្សិលមិញដើម្បីបំផ្លាញអាវុធគីមីរបស់លោកប្រធាននាយកប្រទេសស៊េរីបាសាតអាឡាសាតលោកប្រមុខការទូតកម្ពុជារបស់សហរដ្ឋអាមេរិកចនខូរីនិងរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសរុស្ស៊ីលោកសឺជីឡារុស ក៏បានជួបពិភាក្សានិងធ្វើការលើកសំណើដកហូតសម្ភារៈសភាវុធរបស់ប្រទេសរុស្ស៊ីខណៈដែលទីក្រុងវ៉ាស៊ីនតោននៅតែមានមន្ទិលសង្ស័យនៅលើលោកឃឺរីដែលមានប្រសាសន៍ថាជំហរចំណាត់ការយោធារបស់សហរដ្ឋអាមេរិកទៅលើប្រទេសសេរីនៅតែអាចកើតមានឡើងដដែលដើម្បីដាក់ទណ្ឌកម្មលោកអាសាតតាមសេចក្តីរាយការណ៍បានដឹងថាជំនួបពិភាក្សារវាងលោកឃឺរីជាមួយនឹងលោកឡារុស នីតិក្រុងហ្សឺណែវប្រទេសស្វីសដែលពាក់ព័ន្ធទៅនឹងសហរដ្ឋអាមេរិកនិងក្រុមជំនាញសភាវុធរបស់រុស្ស៊ីក៏ត្រូវគេរំពឹងទុកថានឹងជជែកគ្នារហូតដល់ថ្ងៃសៅរ៍នេះផងដែរ